ជួនកាលមានរឿងខ្លះយើងមិនបានបំពេញតួនាទីឲ្យបានល្អដូចថាយើងមិនបានមើលថែម៉ែឪអីត្រឹមត្រូវតែប្រកបបាត់បង់ជីវិតទៅមិនបានមើលថែគ្រួសារអីចឹងស្រាប់ប្រកបគ្រោះថ្នាក់អីទៅយើងមានការសោកស្ដាយស្ដីបន្ទោសឲ្យខ្លួនឯងហើយគិតថឹងបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីនឹងយើងជាអាចគិតបកក្រោយបានទេប៉ុន្តែរឿងរ៉ាវវាមិនអាចបកក្រោយដូចយើងគិតបានទេអញ្ចឹងវាតលតែយើងហ៊ានស្វែងយល់អំពីដំណើរនៃសង្ខារអ្វីវាដល់ពេលវាត្រូវរលត់ដូចថាជាគៀងវាអស់ប្រេងវាត្រូវរលត់ថ្ងៃពេលល្ងាចទៅវាលិចអញ្ចឹងទៅស្លឹកឈើពេលវាទុំវាត្រូវជ្រុះយ៉ាងណាសង្ខារមនុស្សលោកយើងនឹងនៅពេលដែលអស់កម្លាំងបន់កម្លាំងកម្មក៏ផុតរលត់ទៅពេលខ្លះមិនបានប្រាប់មិនបានដឹងអីមុនទេវាត្រូវផ្លាស់ប្ដូរប្រែប្រួលប៉ុន្តែបើកុំឲ្យយើងមានវិបដិសារីស្ដាយក្រោយបើនៅក្នុងធម៌លោកហៅកកចៈហ្នឹងយើងព្យាយាមធ្វើល្អហ្នឹងឲ្យហើយទៅចាំម៉ែចាំឪមើលថែសម្ដីសម្ដៅធ្វើល្អជាមួយគាត់ឲ្យអស់ពីចិត្តពីថ្លើមអាហ្នឹងដល់ពេលគាត់ធ្វើដំណើរទៅក៏យើងសប្បាយចិត្តមិនសប្បាយចិត្តនឹងគាត់ស្លាប់ទេប៉ុន្តែអស់ចិត្តថាយើងបានធ្វើកិច្ចការងារដែលយើងគួរធ្វើហើយកុំចាំបាច់ដល់ពេលស្លាប់ទៅមកអង្គុយយំនឹងវាអាចថាស្ដាយគាត់ណល្អមើលបាទពេលមុននឹងស្លាប់នឹងយើងអត់បានធ្វើអ្វីដែលជាទួនទីគួរធ្វើហ្នឹងបើនៅឧបមាថាបើគាត់ធ្វើដំណើរទៅហើយបើនៅក្នុងធម៌និយាយពីការយំសោកហ្នឹងពុទ្ធព្រះអង្គសម្ដែងថាមិនបានជាប្រយោជន៍ដល់អ្នកស្លាប់ទេអានឹងយើងជាពុទ្ធជននឹងវានៅមានទូមនោះយំសោកអានឹងយើងខាត់មិនបានទេប៉ុន្តែថាឲ្យមានសមាធិមួយយល់ថាបើនឹកគាត់ឲ្យធ្វើអីមួយដើម្បីជីវ័នកសលឲ្យឧទ្ទិសជូនគាត់វិញឧបមាថាបើនឹកគោនឹកម្ដាយនឹកឪពុកខ្លាំងហ្នឹងទ្រព្យរបស់ដែលមាននឹងធ្វើទៀននៅមិនឲ្យថាធ្វើទាំងអស់អីទេប៉ុន្តែគាត់ថាធ្វើទៀនជារឿយរឿយទៅហើយឧទ្ទិសជូនគាត់ទៅបើមានទ្រព្យធនច្រើនទេធ្វើសមិទ្ធផលអីធំដុំទៅជាបណ្ណាល័យជាសាលារៀនជាគាត់សម្រាប់សង់ជាមន្ទីរពេទ្យអីចឹងទៅហើយសូមឧទ្ទិសជូនដល់លោកឪពុកអ្នកម្ដាយជូនដល់កូនអញ្ចឹងនៅពេលណាដែលយើងនឹកដល់គាត់យើងនឹកថាអូខ្ញុំបានធ្វើបុណ្យជូនគាត់យើងយកការនឹករលឹកដល់បុណ្យហ្នឹងមកជំនួសសេចក្តីសោកស្ដាយនឹងវិញអាហ្នឹងវាបានប្រយោជន៍ទាំងយើងបានប្រយោជន៍ទាំងអ្នកដែលស្លាប់ទៅបើគាត់ដឹងគាត់ត្រេកអរអនុមោទនានឹងទឹកចិត្តបនរបស់យើងគាត់ក៏បានសុខដោយសារកម្លាំងបនរបស់យើងដែរវាផ្ទុយពីយើង
ដូចថាដេកសោកសៅស្ដីបន្ទោសយំទៅក៏អត់បានអីទេហើយយើងពិបាកចិត្តហ្នឹងជាទួបាបដែលតាអកុសលទួមនុស្សហ្នឹងហើយបើយើងឧបមាថាមានទោសកំហុសពាក្យសម្ដីឆ្គាំឆ្គងដោយប្រការណាមួយយើងទៅថ្វាយបង្គំសុំខមាទោសគាត់ទៅបើតែគាត់មិនដឹងទេធាតក្តីសពក្តីមិនដឹងទេប៉ុន្តែវាដោះការស្ដីបន្ទោសនៅក្នុងចិត្តរបស់យើងនៅក្នុងធម៌បើបុគ្គលនឹងជាចំពោះព្រះរិយហាមសួរហាមនិព្វានធ្លាក់នរកឲ្យមិនបានទៅក្នុងសុគតិភពវិតទៅសុំខមាទោសបើទោះជាលោកស្លាប់ទៅបរិនិព្វានទៅក៏យើងត្រូវទៅថ្វាយគុំសុំខមាទោសយើងរួចផុតដូចថាយើងវាដោះចិត្តថាអញបានធ្វើកិច្ចខមាទោសជូនគាត់ប៉ុន្តែបាបដែលយើងធ្វើហើយនោះវានៅតែជាបាបចឹងគ្រាន់តែវាស្រាលត្រង់យើងបានបើកកំហុសនឹងចេញពីក្នុងចិត្តរបស់យើងមកហើយតាំងចិត្តធ្វើអំពើល្អបុណ្យកុសលឧទ្ទិសជូនគាត់ជាតក្កិណានុប្រទានយើងមានសទ្ធាមួយជឿជាក់ថាបុណ្យកុសលនឹងដែលយើងបានធ្វើដោយទឹកចិត្តកតញ្ញូកតវិធិតាធម៌បានមកលើយើងជាអ្នកធ្វើហើយយើងសូមតាំងចិត្តឧទ្ទិសនៅចំណែកនៃទឹកចិត្តបុណ្យនឹងជូនដល់គាត់ជាធម្មធាតុខាងក្នុងយើងមើលមិនឃើញទេបុណ្យវានៅក្នុងចិត្តហើយយើងមានសេចក្តីតាំងចិត្តអធិដ្ឋានឧទ្ទិសជូនថាបុណ្យកុសលនេះខ្ញុំសូមជូនលោកពុកអ្នកម៉ែសូមលោកពុកអ្នកម៉ែជីដូនជីតាបានទទួលចំណែកបុណ្យនេះសូមឲ្យបានសេចក្តីសុខចុះនឹងជាសន្តាននៃចិត្តកតញ្ញូកតវេទីជាបុណ្យមួយសម្រាប់យើងជាកូនជាសាច់ញាតិហើយជាការសម្ដែងការដឹងគុណចំពោះបុព្វការីជននិយាយត្រឡប់មកវិញថាយើងមិនមែនចាំតដល់ពេលគាត់ស្លាប់ហើយបាននាំគ្នាធ្វើបុណ្យអីច្រងច្រាំងទៅជូនគាត់ទេអ្វីដែលយើងធ្វើបានដើម្បីកុំឲ្យមានសេចក្តីសោកស្ដាយគឺប្រឹងប្រែងមើលថែគាត់ឲ្យអស់ពីចិត្តពីថ្លើមអស់ចិត្តហើយហើយបើគាត់ធ្វើដំណើរទៅក៏យើងដូចថាខ្ញុំបានបំពេញតួនាទីខ្ញុំអស់ហើយហើយបើក្នុងករណីថាគាត់ទៅមិនបានមើលថែអីយើងបានមើលថែអីទាំទៅយើងកំណត់ដឹងថាសង្ខារដល់ពេលត្រូវរលត់វាត្រូវរលត់យើងមិនអាចហាមឃាត់បានហើយកុំឲ្យមានចិត្តអង្គុយស្ដីបន្ទោសកើតទុក្ខយូរពេកពីព្រោះកើតទុក្ខនឹងវាអត់បានជាប្រយោជន៍អីសម្រាប់អ្នកស្លាប់ហើយអត់បានអីប្រយោជន៍ដល់សម្រាប់យើងអ្នករស់នេះទេហើយបើគាត់អញ្ជើញទៅហើយក៏ជូនដំណើរដោយបន់ដោយកសលយើងរឹងប៉ឹងយើងមានសមត្ថភាពយើងធ្វើតក្កិណានុប្រទានយើងបានសម្រេចបន់ហើយយើងឧទ្ទិសជូនគាត់ជាការជូនដំណើរឲ្យគាត់បានត្រេកអរបន់នឹងហើយសូមឲ្យបានសេចក្តីសុខចុះអានឹងនៅក្នុងពុទ្ធសាសនាសំដែងពីតក្កិណានុប្រទានយើងផ្សះផ្សាចិត្តរបស់យើងផងយើងបានធ្វើនៅកតញ្ញុតាធម៌ចំពោះគាត់ផងហើយបន់នឹងបើគាត់បានដឹងគាត់ទទួលបន់ត្រេកអរបន់ពីយើងក៏បានសេចក្តីសុខដោយសារបន់នឹងដែរអនុមោទនា